ងនាមជាកបីម្ចាស់សិង្ហសង្កែមុននឹងលាចាកលោកនេះទៅទុបីយ៉ាងណាក៏សូមផ្ដាំផ្ញើដល់បងប្អូនជនជាតិខ្មែរយើងយុវជនយុវនារីនេះក៏សូមរំលឹកយើងត្រូវតែស្រឡាញ់អត្តសញ្ញាណជាតិរបស់យើងទុបីទៅដល់ទីណាក៏ដោយនៃជាតិខ្មែរជាតិខ្មែរThank you.